បាទជំរាបសួរប្រិយមិត្តនៅក្នុងគណៈពេលនេះខ្ញុំបាទសូមធ្វើការបង្ហាញជូនប្រិយមិត្តទៅតាមសំណុំពរបាទគឺរបៀបដោតខ្សែបាទរបស់ Sound Card បាទ A2 New Edition Latest Version ចុងក្រោយតែម្ដងចុងឆ្នាំ2022នេះអញ្ចឹងខ្ញុំធំលំអិតណាលំអិតទាំង sound effect របស់វាមានប្រមាណបែបហ្នឹងខ្ញុំលំអិតជូនអញ្ចឹងខ្ញុំសូមយកតែខ្សែធម្មតាយើងមានខ្សែ line នេះពីរហើយអាខ្សែនេះគឺសម្រាប់ភ្ជាប់ជាមួយនឹងកុំព្យូទ័រឬក៏យើងដោតសម្រាប់សាកថ្មបាទសម្រាប់សាកថ្មសូមបញ្ជាក់ថា sound card នេះនៅក្នុងហ្នឹងគឺវាមានថ្មស្រាប់តែម្ដងអញ្ចឹងយើងបើកមកគឺយើងចុចបើកបាទនេះកន្លែងប៊ូតុងបើក sound card ហ្នឹងបាទអានេះខ្ញុំអត់ទាន់បានបញ្ចូលថ្មទេបាទអញ្ចឹងយើងបើកអញ្ចឹងមកឲ្យវាដំណើរការបាទអញ្ចឹងនៅពេលដែលវាដំណើរការហើយប្រិយមិត្តបាទដោតខ្សែមួយណាមុនក៏បានដែរអញ្ចឹងខ្ញុំសូមដោតcharger មានន័យថាខ្សែ USB នេះសម្រាប់សាកថ្មបាទឬក៏លោកអ្នកភ្ជាប់ជាមួយនឹងកុំព្យូទ័រអញ្ចឹងយើងមើលមកនេះពាក្យមានរុន2បើរុននេះគឺដាក់ charging នេះគឺសម្រាប់សាកថ្មមានន័យថាយើងដោតបញ្ចូលថ្មជាមួយ sound card ហ្នឹងអញ្ចឹងលោកអ្នកដោតមកបាទអូខេបាទចឹងក៏បានចេះក៏បានដោតយ៉ាងម៉េចក៏ត្រូវដែរអត់អីទេប្រិមិត្តបាទអញ្ចឹងយើងដោតប៉ុណ្ណឹងមកបាទសូមបញ្ជាក់ថាការដោតនេះគឺយើងដោតឲ្យត្រង់ហើយដកវិញដកឲ្យត្រង់បាទមិនមែនគៀកទេណាកាលណាគៀកគឺវាងាយនឹងខូចបាទបន្ទាប់មកដូចមួយខាងនេះប្រិមិត្តដូចមួយខាងនេះលោកអ្នកបើលោកអ្នកប្រើកុំព្យូទ័រយើងទៅដោតចូលរុន USB របស់កុំព្យូទ័រមកវាសាកពីកុំព្យូទ័រហើយតែបើយើងអត់មានទេយើងដោតចូលនឹងឆ្នាំងសាកទូរស័ព្ទហើយយើងសាកភ្លើង120អត់បញ្ហាបាទអានេះគឺសាកថ្មហើយចំពោះរុនខាងនេះលោកអ្នករុនខាងនេះគឺយើងដោតវាភ្ជាប់ជាមួយនឹងកុំព្យូទ័រនៅពេលដែលលោកអ្នកប្រើកម្មវិធីកុំព្យូទ័រសម្រាប់ថតបាទអញ្ចឹងយើងដោតអានឹងមកហើយមកខាងទៀតប៉ុន្តែមុននឹងលោកអ្នកប្រើជាមួយនឹងកុំព្យូទ័រលោកអ្នកត្រូវបញ្ចូលថ្មវាពេញសិនបាទអញ្ចឹងលោកណានេះយើងដោតចូលកន្លែង USB កុំព្យូទ័រមកបាទអញ្ចឹងប៉ុណ្ណឹងបាទយើងដោតប៉ុណ្ណឹងហើយអត់មានអីទៀតទេបាទអញ្ចឹងខ្ញុំសូមដកចេញវិញបន្ទាប់មកចំពោះខ្សែពណ៌សនេះសម្រាប់ដោតជាមួយនឹងទូរស័ព្ទដៃបាទក្នុងការ live លោកអ្នកធ្វើការ live ឬក៏ថតចម្រៀងទាំងរូបភាពទាំង audio បាទអញ្ចឹងលោកអ្នកមើលមានពាក្យថា live នេះរុន live នេះបាទខ្សែ live ទី2គេដាក់ live ទី2ហ្នឹងអញ្ចឹងលោកអ្នកដោតចូលហ្នឹងមកបាទដូច3ចុចហ្នឹងដូច3លីចុចហ្នឹងបាទដោតឲ្យត្រង់ទៀតណាហើយឲ្យលិចបាទបញ្ជាក់ដោតឲ្យលិចបាទលិចបានយើងថតជាប់ហើយមកខាងនេះប្រិយមិត្តដោតជាមួយនឹងទូរស័ព្ទដែលមានរុយយើងដោតកាសហ្នឹងប្រិយមិត្តបាទអញ្ចឹងយើងឧទាហរណ៍ថាឥឡូវខ្ញុំយកទូរស័ព្ទមួយមកអាហ្នឹងបាទនេះយើងដោតចូលទូរស័ព្ទនេះធម្មតាទូរស័ព្ទដែលមានរុនហ្នឹងយើងដោតចូលមកជាការស្រេចបាទហើយបើសិនជាលោកអ្នកប្រើទូរស័ព្ទប្រភេទស៊េរីខ្ពស់គឺលោកអ្នកត្រូវទិញឌុយតហើយយើងដោតចូលមកផ្លឹបមកលោកអ្នកចង់ថតឧទាហរណ៍ថាបាទឥឡូវលោកអ្នកចង់ថតជាវីដេអូជាអីហ្នឹងជាវីដេអូឲ្យជាប់ទាំងសំឡេងជាប់ទាំងរូបភាពដូចដែលខ្ញុំបាទហ្នឹងដូចដែលខ្ញុំបាទថតហ្នឹងលោកអ្នកគាត់ទៅចុចកាមេរ៉ាទេទៀតណាឧទាហរណ៍ឥឡូវខ្ញុំចូលកាមេរ៉ាមកបាទនេះរូបខ្ញុំហើយបន្ទាប់មកលោកអ្នកយកវីដេអូនេះបាទអញ្ចឹងយកវីដេអូនេះហើយគាត់ទៅចុចថតទៅជាការស្រេចហើយប៉ុន្តែលោកអ្នកត្រូវយកចម្រៀងចូលសិនបាទឥឡូវដើម្បីយកចម្រៀងចូលអញ្ចឹងតើយើងត្រូវធ្វើម៉េចបន្តទៀតប្រិមិត្តបាទអញ្ចឹងលោកអ្នកឃើញទេនេះគឺជាBluetooth បាទនេះសញ្ញា Bluetooth ប៊ូតុងនេះយើងចុចមកចុចវាឲ្យជាប់សកត់វាឲ្យជាប់បាទអញ្ចឹងឲ្យលោតអញ្ចឹងប្រិមិត្តបាទឃើញទេឃើញវាលោតទេលោតមានន័យថាភ្លើងនឹងលោតអញ្ចឹងយើងអត់ទាន់ភ្ជាប់ Bluetooth ទេអញ្ចឹងដើម្បីភ្ជាប់ Bluetooth លោកអ្នកត្រូវយកទូរស័ព្ទមួយគ្រឿងទៀតបាទឥឡូវខ្ញុំបើកទូរស័ព្ទនេះមួយគ្រឿងទៀតបន្ទាប់មកខ្ញុំបើកBluetooth បាទនេះយើងបើក Bluetooth មកយើងចុចឲ្យជាប់មកបាទដើម្បីរកឈ្មោះរបស់ Sound Card បាទអញ្ចឹងដើម្បីរកឈ្មោះរបស់ Sound Card
chẳng vì miền A2 tràn và đó xa được nhầm thọp chùa nè chẳng dương connect mà cho lực bị A2 đứng mua sound card đứng mua A2 và dương mơ pairing môi ná để viết score và mình bộ đôi bọc giống như chùa bị chởn khương bích và sầmรับการធ្វើតេស្តទៀតណាអញ្ចឹងវាជាប់ហើយទៀតណានេះ connected ឃើញទេអញ្ចឹងវាជាប់ហើយលោកអ្នកគ្រាន់តែចូល YouTube បាទចូល YouTube មកលោកអ្នកយកបទភ្លេងណាមួយដែលលោកអ្នកចង់ច្រៀងបាទអញ្ចឹងយើងចូលមកយើងដាក់វាយបទអីបទទៅបាទលោកអ្នកគ្រាន់តែ play ទៅវាលឺទៅហើយបាទវាលឺទៅហើយអញ្ចឹងអាហ្នឹងគឺយើងភ្ជាប់ហើយបាទភ្ជាប់Bluetooth ហើយឥឡូវនេះយើងមានន័យថានៅពេលដែលយើងភ្ជាប់គឺឃើញទេលោកអ្នកភ្លើងនេះលែងដើរហើយអញ្ចឹងមានន័យថា Bluetooth នឹងយើងជាប់ហើយអញ្ចឹងអាទូរស័ព្ទមួយខាងទៀតនេះគឺសម្រាប់ចុចថតបាទឬក៏ live Facebook ហ្នឹងយើងចុចកន្លែងពាក្យ live ទៅហើយយើងដាក់ Bluetooth ហ្នឹង background មកបាទលោកអ្នកណាឥឡូវយើងមកតមួយទៀតគឺ microphone បាទលោកអ្នកដើម្បីថតបានលោកអ្នកត្រូវមាន microphone បាទព្រោះអត់ដោត microphone យើងមានអីនិយាយបាទអញ្ចឹងដើម្បីដោត microphone របស់វាមាន2ទេណានេះមាន mic បាទ mic ធម្មតានេះ mic ធម្មតាមានន័យថាវាអត់មានប្រភេទ48វ៉ាត់ទេអញ្ចឹងវាស្រូបតិចលោកអ្នកចង់ស្រូបខ្លាំងនេះដាក់ mic 48អក្សរ V នេះអញ្ចឹងលោកអ្នកយកខ្សែ microphone មកដោតចូលក្នុង plug មកបាទដោតលេខមកហើយបន្ទាប់មកដោយរបស់វាកតុយខ្សែ microphone នេះលោកអ្នកមើលបាទមើលរនដូចគ្នាអញ្ចឹងណាបាទយើងសោកមកបាទសោកផ្លាប់ឃើញទេលោកអ្នកបាទចូលលន់ផ្លាប់ហើយបន្ទាប់មកទៀតលោកអ្នកកុំភ្លេចបាទបើយើងដោតរុន48វ៉ាត់យើងត្រូវចុចនេះប៊ូតុង48វ៉ាត់នេះឥឡូវនេះខ្ញុំលើកឲ្យច្បាស់បាទនេះចុចមកចុចជាប់ទេណាបាទឃើញទេបាទអញ្ចឹងនៅពេលដែលខ្ញុំនិយាយឃើញរលកសំឡេងចូលទេប៉ុន្តែខ្ញុំប្រើទូរស័ព្ទមួយទៀតសម្រាប់ថតទេលោកអ្នកអត់ដឹង effect សំឡេងរបស់វាយ៉ាងម៉េចទេបាទលោកអ្នកអត់ទាន់ដឹងទេអញ្ចឹងបន្តទៅនេះខ្ញុំបាទនឹងដកខ្សែពីទូរស័ព្ទនេះអានេះគ្រាន់តែជាឧទាហរណ៍អញ្ចឹងខ្ញុំដកដូចនេះមកដោតនឹងទូរស័ព្ទដែលខ្ញុំថតនេះលោកអ្នកនឹងដឹងអំពី sound effect ទាំងអស់ដែលខ្ញុំនឹងធ្វើលម្អិតជូនតែម្ដងបាទចង់ដឹងថា sound effect របស់វា echo របស់វាសំខាន់មានប្រមាណសំឡេងវាមានមិនលោកអ្នកកុំភ្លេចបាទឥឡូវនេះខ្ញុំដកពីនេះណាខ្ញុំដកនេះដើម្បីមកដោតចូលនឹងទូរស័ព្ទដែលខ្ញុំកំពុងថតនេះទូរស័ព្ទកំពុងថតនេះគឺខ្ញុំប្រើ mic ទូរស័ព្ទដើម្បីស្រូបទេដូចលោកអ្នកកំពុងតែមើលនេះអញ្ចឹងបាទអញ្ចឹងចង់ដឹងមើលថាតើវាយ៉ាងណាដែរបាទតោះបាទឥឡូវនេះខ្សែខ្ញុំដកចេញបាទដកចេញពីទូរស័ព្ទមួយទៀតដែលខ្ញុំយកធ្វើជា sample ជាឧទាហរណ៍ណាអញ្ចឹងខ្ញុំយកដូច3លីចុចនេះមកដោតនឹងទូរស័ព្ទ Samsung ដែលខ្ញុំកំពុងតែថតបាទនេះខ្ញុំកំពុងថតវីដេអូហ្នឹងបាទអញ្ចឹងខ្ញុំដោតចូលសិនហើយបន្ទាប់មកគឺខ្ញុំយកក្បាលមីក្រូហ្វូនបាទក្បាលមីក្រូហ្វូនមកកាន់និយាយលោកអ្នកឃើញទេសំឡេងនៃការថតចេញពីទូរស័ព្ទដៃតែម្ដងទីណាអញ្ចឹងឥឡូវនេះខ្ញុំបាទសូមធ្វើការបង្ហាញជូននេះគឺជាប៊ូតុងមីក្រូហ្វូនបាទសម្រាប់យើងបន្ថយតឡើងមីក្រូហ្វូននៅពេលដែលយើងភ្ជាប់ជាមួយនឹងធុងបាសខាងក្រៅអានេះប្រិមិត្តអានេះប្រើវាសម្រាប់ភ្ជាប់ជាមួយនឹងធុងបាសខាងក្រៅដើម្បីកុំឲ្យកង់យើងមួលមកនេះមកបាទប៉ុន្តែសូមបញ្ជាក់នៅពេលដែលយើងប្រើជាមួយនឹងធុងបាសខាងក្រៅប្រិមិត្តត្រូវយ៉ាងម៉េចបាទត្រូវប្រើ microphone FM បានវាអត់កង់ព្រោះ microphone របស់វានេះសម្រាប់តែថតបាទសម្រាប់តែ live សម្រាប់តែថតទេអញ្ចឹងបើយើងភ្ជាប់មួយបាសខាងក្រៅវានឹងកង់អញ្ចឹងអានេះអត់បញ្ហាទេនៅពេលដែលយើងប្រើ microphone shock mount យើងបិទវាអស់អញ្ចឹងក៏បានដែរអត់បញ្ហាតែបើកអស់មកអត់អីទេអញ្ចឹងឥឡូវនេះខ្ញុំសូមធ្វើការណែនាំជូនអានេះគឺចម្រៀងតន្ត្រីដែលយើងយកពី YouTube មកចូលណាបើសិនតែយើងបិទមានន័យថាវាអត់លឺទេអញ្ចឹងយើងអូសវាអស់មកនេះ recording ហើយយើងបើកវាអស់មកអានេះគឺក្បាលមីក្រូហ្វូនដែលខ្ញុំកំពុងកាន់និយាយហ្នឹង48វ៉ាត់ហ្នឹងបាទអ៊ុយ87 dynamic ហ្នឹងបើយើងបិទបើយើងបើកបានលឺបាទអានេះដូចគ្នាលោកអ្នកបើកអស់មក
bàต่อมาลูกเนี่ยมือว่านี่คือจะอีโก้จำนวนต่อปีแบบสำคัญบอกว่าแล้วខ្ញុំចុចจูนไปมันเอกได้เอฟเฟกต์มูดนี้จึงจดมาแบบคืนนี้อันนี้เอโก้เลขมวยลูกเนี่ยก็ท่าเอโก้เลขประมาณในลูกเนี่ยสะสมหนึ่งสำเร็จเนี่ยนะอันนี้เอโก้เลขปีvà bắt đầu máu dùng cho eco lệch 7 eco lệch 4 và lực đục nẹt kinh tế mà eco lệch 5 eco lệch 6 eco lệch 7 eco lệch 8 lệch 9 này nhằm cho chặt riêng 7 9 10 bạt 7 nữa lệch 10 và lệch 11 lệch 12 chẳng suốt ha cho bờ cái set eco mòn chẳng bờ dương trong sợi tam chấm nong chấm nấu chật bảo dương bàn ấy bà cứ bán bây giờ còn là cho bịa na môi không bê tông miền ghé miền DJ miền professional miền fashion miền K-song mà lúc này cho na môi các bạn này anh ấy sầm lên professional bà professional chứ trong đạm microphone kia một bích về cổng chứng dương cho ao lột lưng chân máu dương cho môi tiết bà sầm lên từ original bình chứng original lúc này ai sẽ eco tam chật mà nít sầm lên ấy nít bê tông eco bìa lúc nè sẽ tam chặt dương bình khơi nhé bà chứng lúc nè trong ban pan á dương sẽ ấy cô pan nâng tới lúc nè sẽ lạnh pan á hay dương vô bị sầm lên bà ní dương trong sẹo miền sầm lên dương tôi bây giờ dương mùa óm máu bị thùng meso bà meso ní sầm lên ngôn nén bà lư khlang lư tích nơi trăng nắng bà hay ní triple ní miền sầm lên xuôi lúc nè bật máu sâu xuôi thì chẳng hạn dương sẽ vô khuôn ái vô pan á vô pan đăng tới lúc này bên chất bà hay K-song ní cứ cào K-song bà fashion bà mode bảo biết khó ní DJ này sầm lập DJ bà game hay ní sầm lên original effect sound miền chuẩnประเภท bà lúc này vô môi na cười đấy chốt tới bà 7 4 bà môi na lúc này vô đi yell sầm lên bài slide anh đi sầm lên mà được sấy đi sầm lên pro anh đi baby bà anh đi eliminate lúc này chốt eliminate មានន័យថាភ្លេងចូលមកអត់ឮទេវាលុបភ្លេងបាត់ហើយនៅសំឡេងយើងបាទអញ្ចឹងយើងកុំចុចប៊ីតុងហ្នឹងអានេះសំឡេង clock apply នេះអញ្ចឹងទៅបាទអញ្ចឹងមានច្រើនលោកអ្នកមិនបាច់ភ័យថាវាត្រូវជាប់អីទេវាអត់ជាប់ទេប្រិមិត្តបាទប៉ុន្តែប្រិមិត្តត្រូវចាំអាសោនេះបើវាអស់មកណានេះបើយើងបើកអត់អស់ទេសំឡេងវាថតអត់ច្បាស់ហើយវាចូលអត់ទេអត់មកណែនណាហើយប៊ីតុងដាច់នេះលោកអ្នកកុំបើកមកនេះបើសិនបើលោកអ្នកជាកម្មអ្នកផ្សាយឬក៏ធ្វើជាវិទ្យុផ្សាយអីធ្វើជា DJ ចាំយើងបើកអស់ product នេះនៅពេលដែលយើងបើកទៅយើងយក music background ចូលពេលយើងនិយាយតន្ត្រីហ្នឹងវាថយខ្លួនវាអញ្ចឹងយើងថតយើងមិនបែរទេបាទអូខេអញ្ចឹងនេះគឺជាចំណុចសំខាន់របស់ Soundcard A2 New Edition ឆ្នាំ2022 latest version ហើយមួយឈុតគឺតម្លៃ$115ទេណា free សេវាដឹកឥឡូវខ្ញុំបាននឹងធ្វើតេស្តជូនបាទភ្ជាប់ជាមួយនឹង Bluetooth ហើយបាទមុនហ្នឹងណាហើយខ្ញុំចាក់ចម្រៀងចូលប្រិមិត្តហើយខ្ញុំយក Eco លេខ9ខ្ញុំដាក់បទចម្រៀងតិចមើលបាទប្រិមិត្តឥឡូវខ្ញុំសាកច្រៀងហើយខ្ញុំយកប៊ូតុង Eco លេខ9ណានេះខ្ញុំចុចលេខ9ហើយប្រិមិត្តហើយខ្ញុំសាកច្រៀងបន្តិចទេបាទច្រៀងយូរខ្លាចប្រិមិត្តទាំងអស់គេងលក់ព្រោះសំឡេងខ្ញុំវាបរោះពេកឥឡូវខ្ញុំដាក់បទរំដួលដងស្ទឹងសង្កែមកបាទមហាសង្គ្រាមច្រើនឆ្នាំមួយទៅទ្រូងសាអែនមងសៅនឹកព្រួយក្រែងពើឆាប់ភ្លេចរឿងដើមរឿងបាត់ដំបងចងក្រងដងហើមកាលជួបស្រីឆ្នើមរដូវសន្សើមការរីកស្គង់ស្គីអាលាក់តែយ៉ាប្រិមិត្តបាទអញ្ចឹងប៉ុណ្ណឹងបានហើយលោកអ្នកចាំមើលណាខ្ញុំបើកប៊ូតុងដចនេះខ្ញុំបើកអស់មកឃើញទេនៅពេលដែលយើងបើកប៊ូតុងដចមានន័យថាសំឡេង music background របស់យើងនឹងត្រឡប់
ធម្មតាបាទមានន័យថាវាថយអញ្ចឹងយើងថតយើងកុំបើកអានឹងអីអរគុណប្រិយមិត្តសម្រាប់ការចំណាយទស្សនាវីដេអូរបស់ខ្ញុំបាទហើយលោកអ្នកអាច comment នៅខាងក្រោមឬក៏ inbox មកនៅសំណុំពរឲ្យខ្ញុំធ្វើចំណុចណាទៀតខ្ញុំបាទនឹងធ្វើជូនប្រិយមិត្តបាទអរគុណជម្រាបលាបាទសូមសំណាងល្អនិងសុខភាពល្អគ្រប់គ្នាអរគុណបាទ